ក្រុងប្រកាសជាតិអភិវឌ្ឍដោយជារាភិប័តក្រសួងបរិស្ថានបានគាំទ្រពីប្រទេសជិតអាតជប៉ុនក្នុងកវិធីអភិវឌ្ឍសហប្រជាជាតិបានប្រកាសដាក់អនុវត្តយុទ្ធសាស្ត្រនៃការ hayn ka sakamapheap chiet satakay monachum ning vetika tambay chumrueng ka chouruom pi bisay aikachun ne knong antarakar chpuos te kan satakay volchum kamnan satakay ning chomnuon pracheachun kampuchea nom oy mean ka kaen laung ne ka praep prah mothot thiet nam ning thammapol hay mean lakana srot ning khnea te nang prateh neanea dae kampung tae teang noh nom mok ne panyha prachom te រដ្ឋមិញដែលជាការគ្រប់គ្រងធម្មជាតិបរិស្ថានធមពុលនិងសំណល់ប្រកបដោយនិរន្តរភាពបើតាមសន្តរកថារបស់លោកសៃសំអាលប្រធានក្រមព្រឹក្សាជាតិអភិវឌ្ឍដោយជិរាភិបនិងជារដ្ឋមន្ត្រីក្រសួងបរិស្ថានយុទ្ធសាសនិងផ្នែកការសកម្មភាពសេដ្ឋកិច្ចវិលជុំមានគោលបំណងបង្កើនឡើងនៅដំណោះស្រាយជាឈ្នះឈ្នះដើម្បីដោះស្រាយបញ្ហាប្រឈមចំពោះមុខនាពេលបច្ចុប្បន្នយុទ្ធសាសនេះក៏មានគោលបំណងលោកបំបត្តិការជាខ្ជិះខ្ជាយធនធាននៅក្នុងវត្តសេដ្ឋកិច្ចទាំងមូលនិងបន្តថែរក្សាតម្លៃនៃសម្ភារៈនានាឲ្យ បានជួបបំផុតតាមអ្វីដែលអាចធ្វើទៅបានជំនួសឲ្យការប្រើប្រាស់រួចមកហើយក្នុងការបោះបង់ចោលតែម្ដងលោក Nick Beretford នាយក UNDP ប្រចាំប្រទេសកម្ពុជាមានប្រសាសន៍ថាសេដ្ឋកិច្ចវលចុំគឺមានសក្តានុពលនាំមកនៅការផ្លាស់ប្តូរសង្គមនិងបារិធានជីវិច្ចមានបងកើតឡើងនៅតាមល័យសេដ្ឋកិច្ចថ្មីៗនិងឱកាសការងារបានកាន់តែច្រើនគំរូសេដ្ឋកិច្ចនេះអាចទ្រង់ទ្រង់នឹងឈ្មោះទៅរកការអភិវឌ្ឍប្រកបដោយចីរភាពនាពេលអនាគត លោក bond jackmark អាយកការទូតស៊ៃអែតប្រចាំប្រទេសកម្ពុជាបានគុពបញ្ជាថាដើម្បីឲ្យយុទ្ធសាស្ត្រចាក់កុកវិស័យសេដ្ឋកិច្ចមូលជុំខ្លាយទីជាក៉៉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  អំពីវិធានការក្នុងសកម្មភាពនានាដែលអនុវត្តនេះពីគន្លងមកបានហើយអាក្យឫជាទូតវិសម័យនឹងពេញសមត្ថភាពនៅប្រទេសជប៉ុនប្រចាំប្រទេសកម្ពុជាមានប្រសាសន៍ថាការជ ாய் រំលែកចំណេះដឹងការអនុវត្តល្អនៅក្នុងវិស័យធុរកិច្ចជំន្នះជាជំហានដំងសំខាន់ចំពោះតរការកសាងសេដ្ឋកិច្ចវលជុំចំណែកឯចំណេះដឹងផ្ដល់នូវផលិតភាពទួអង្ពពន់ដិតទៀតនៅក្នុងឧស្សាហកម្មក៏អាចប្រប្រាស់បន្តនៅអនុវត្តនៅវិធាននៃការល្អល្អផងដែរក្នុងសន្តរកថារវាងលោកសាយសម្អាង មន្ត្រីក្រសួងពាណិជ្ជកម្មបានគូសបញ្ជាក់បន្តទៀតថាសារៈសំខាន់នៃការខិតខំប្រឹងប្រែងនិងបំផុសការអនុវត្តយន្តសាស្ត្រសេដ្ឋកិច្ចមូលជុំប្រកបដោយប្រសិទ្ធភាពនឹងធានាឲ្យយើងទាំងអស់គ្នានៅក្នុងប្រជាជាតិកម្ពុជាទទួលបាននូវអនាគតបៃតងស្អាតនិងនីសវត្ថិភាពដែលខ្ញុំបាទសុផានិត OVA ខ្មែរសម្លេងនៃសក្តិពិទ្ធ